សម្រាប់កម្មវិធីពេញចិត្តឬអរវគ្គ2ក៏ជាផ្នែកមួយនៃការអបអរសាទរបុណ្យ8មីនានៅក្នុងប្រទេសកម្ពុជាក៏ជាទូទាំងពិភពលោកពីស្ថានីយទូរទស្សន៍ My TV ផងដែរដូច្នេះសូមអញ្ជើញទស្សនាคลิปពិសេសពីកម្មវិធីរបស់យើងបាទសូមអញ្ជើញ បាទខ្ញុំបាទឈ្មោះខៀវកូឡាខ្ញុំបាទជាឪពុកអ្នកនាងខៀវសានសនាដែលជាពិធីការនីនៃទូរទស្សន៍ My TV ដ៏ល្បីល្បាញនៅប្រជាណាចក្រកម្ពុជាបាទថ្ងៃនេះជាថ្ងៃ8មីនា2014ខ្ញុំមានកិត្តិយសសូមផ្ញើជូនចំពោះស្ត្រីកម្ពុជាទាំងអស់នៅពោធិ៍សាត់សាធុការបវរមហាប្រសាសូមឲ្យស្ត្រីកម្ពុជាទាំងអស់មាននៅសេចក្តីសុខសេចក្តីចម្រើនប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈ8គ្លៀងទៀតឡើយហើយនៅក្នុងឱកាសថ្ងៃ8មីនានេះដែរខ្ញុំក៏សូមជូនពរដោយឡែកជាពិសេសចំពោះពិធីការនីនិងក្រុមការងារនៅ My TV CNC CTN ទាំងអស់ដែលជាស្ត្រីធ្វើការនៅទីនេះសូមឲ្យលោកស្រីនាងកញ្ញាទាំងអស់ប្រកបដោយសុខភាពល្អរឹងមាំហើយនិងប្រកបដោយការបានសម្រេចដោយជោគជ័យហើយជាពិសេសខ្ញុំក៏សូមជូនពរដល់ស្ត្រីកម្ពុជាទាំងអស់គ្រប់ស្រទាប់វណ្ណៈសង្គមសូមឲ្យទទួលបាននៅឆ្នាំថ្មីមួយទិវា8មីនានេះសូមឲ្យមានសិទ្ធិសេរីភាពគ្រប់គ្រាន់បរិបូរណ៍ក្នុងការធ្វើការងារបំពេញភារកិច្ចជូនសង្គមហើយមានសិទ្ធិស្មើនឹងបរិសុទ្ធដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាឆ្នាំ1993បាទខ្ញុំជាឪពុកអ្នកនាងខៀវសានសនាបាទខ្ញុំមានកូនស្រីតែម្នាក់នេះគត់ហើយខ្ញុំសង្កេតឃើញថាកូនស្រីខ្ញុំម្នាក់នេះតាំងពីកើតមកគឺថាមានទេពកោសលមានដំណោយផលពីធម្មជាតិខាងការបញ្ចេញសម្លេងវោហារស័ព្ទដោយឡែកខ្ញុំសូមបញ្ជាក់ជូននៅលក្ខណៈពិសេសរបស់កូនស្រីខ្ញុំគឺថាខ្ញុំពេលដែលខ្ញុំទៅមើលកុនជាមួយប្រពន្ធខ្ញុំនោះពេលទៅរៀបការហើយពុំទាន់មានបុត្រទើបតែមានបុត្រទី1ហើយយើងបានទៅមើលកុនខ្ញុំមើលកុនរឿងមកពីប្រទេសឆេកូជារឿងព្រេងនិទានមួយដែលគេហៅមានចំណងជើងថាសានសាណាហើយនៅក្នុងកុននោះគឺមានតួអង្គដែលជាកុមារីឈ្មោះសានសាណាហ្នឹងមានភ្នែកល្អនៅក្នុងការបើកទៅគឺថាបានចាញ់ចំពោះអ្នកដែលប្រព្រឹត្តអំពើអាក្រក់ទាំងឡាយហើយពេលនោះខ្ញុំក៏នឹកឃើញអំពីការរៀនសូត្រការសិក្សារបស់ខ្ញុំប្រវត្តិនៃការកកើតឡើងនៅរដ្ឋអ៊ីស្រាអែលនៅនាយករដ្ឋមន្ត្រីទី1នៃប្រទេសអ៊ីស្រាអែលនោះគឺថាមានឈ្មោះសាណានោះខ្ញុំក៏បានសម្រេចពីអ្នកប្រពន្ធខ្ញុំថាយកឈ្មោះហ្នឹងមកដាក់នៅលើកូនស្រីខ្ញុំខៀវសានសាណាហ្នឹងហើយខ្ញុំឃើញថានាងមានទេពកោសលថាសាណាជាកុមារីដែលតាំងពីទូចមកគឺថារៀនពូកែតាំងពីថ្នាក់ទី1ទី2មកតែងតែបានលេខ1រហូតហើយនាងមានការខិតខំព្យាយាមខ្លាំងសម្បើមណាស់ពេលនោះគឺក្រុមគ្រួសារយើងទាំងមូលគឺថាបានជំរុញឲ្យនាងខិតខំរៀនសូត្ររហូតដល់ទទួលបានអាហារូបករណ៍នៅ DMC ដែលភាសាអង់គ្លេសហៅថា DMC នោះ Department Communication of Media នោះគឺថានាងបានអាហារូបករណ៍នៅទីនោះហើយបានរៀនសូត្រពេលទៅរៀនសូត្រដំបូងគឺគ្រួសារយើងមិនទាន់មានជីវភាពធូរធារនៅឡើយទេគឺថាគាត់ទៅសំល្មមគឺខ្ញុំក៏សន្សំលុយធ្វើការងារក្នុងឋានៈជាអ្នកសរសេរអ្នកនិពន្ធនេះខ្ញុំសន្សំប្រាក់ទិញបានម៉ូតូឆាលីទូចមួយឲ្យកូនទៅរៀនប៉ុន្តែកូនស្រីខ្ញុំនេះគឺថានាងរៀនពូកែហើយនាងមានការកោតសរសើរពីលោកគ្រូអ្នកគ្រូតាំងពីនៅក្មេងមកគឺថានាងបានបន្ទុកលេខ1និយាយមែនទែនទៅគឺនាងបានចំណាត់ថ្នាក់លេខ1តាំងពីថ្នាក់ទី7ទី8មកហើយនាងជាសិស្សពូកែនៅក្នុងថ្នាក់នៃសិស្សពូកែពេលនោះគឺថាខ្ញុំមិនភ្លេចទេកាលនោះមានឯកឧត្តមជាសភារាដែលជាអភិបាលរាជធានីភ្នំពេញគឺថាឯកឧត្តមបានផ្ដល់អាហារូបករណ៍ឲ្យកូនស្រីខ្ញុំបានរៀនសូត្របានចំណេះវិជ្ជារហូតមកបានអាហារូបករណ៍ខាងមូលនិធិ Konrad Adenauer គឺថាឲ្យអាហារូបករណ៍រៀននៅមហាវិទ្យាល័យខាងមេរៀនហ្នឹងគឺថារហូតមកទៀតយើងបានខិតខំ ឆ្លងកាត់ក្រេបជញ្ជក់វិជ្ជាថាផ្នែក media ហ្នឹងគឺថាបានយ៉ាងច្រើនពីគ្រូអាល្លឺម៉ង់សប្តាហ៍ថ្ងៃគ្រូអាល្លឺម៉ង់របស់នាងក៏នៅស្ថិតនៅទីក្រុងភ្នំពេញនេះហើយនាងបានខិតខំតមកទៀតរហូតដល់ថ្ងៃមួយនោះគឺមានលោក Glenn លោក Glenn ដែលជាអ្នកចាត់ការទៅរបស់ទូរទស្សន៍ CTN កាលពីឆ្នាំ2003នោះបានតែធ្វើតេស្តនាងនៅឯសាលាហើយនាងក៏ជាប់ក្នុងការធ្វើតេស្តហ្នឹងត្រូវបានការជ្រើសរើសចូលធ្វើការនៅក្នុង CTN ហើយនៅតែម្ដងពីរដងនាងក៏មានកេរ្តិ៍ឈ្មោះល្បីល្បាញហើយក៏មានការសន្តោសប្រណីពីអ្នកអង្គការគិតមេងអ្នកអង្គការបានផ្ដល់ឱកាសដល់កូនស្រីខ្ញុំនឹងថាបានទៅធ្វើការហើយមានឈ្មោះល្បីល្បាញហើយបានបម្រើសង្គមតាមរយៈសិល្បៈកំសាន្តហើយនឹងតាមរយៈចំណេះវិជ្ជាផ្សេងផ្សេងទៀតហើយក្នុងនាមខ្ញុំជាឪពុកជាម្ដាយនេះខ្ញុំតែងតែខិតខំឲ្យកូនខ្ញុំគឺថាដឹងស្គាល់ច្បាស់នៅមូលដ្ឋានគ្រឹះនៃវប្បធម៌ខ្មែរបាទជាពិសេសគឺថាយើងត្រូវតែទទួលយកនៅសមាហរណកម្មវប្បធម៌អន្តរជាតិតែយ៉ាងណាក៏យើងនៅតែដឹងថាយើងជាខ្មែរហើយត្រូវធ្វើយ៉ាងដូចនេះខ្លះដើម្បីឲ្យការសម្ដែងទៅឲ្យប្រជាពលរដ្ឋនឹងបានសើចបានសប្បាយហើយបង្កប់នៅលក្ខណៈអប់រំសង្គមអប់រំឲ្យយុវជនយុវនារីកម្ពុជានេះគឺថាសប្បាយផងហើយខិតខំសិក្សារៀនសូត្រដើម្បីឲ្យក្លាយទៅជាពលរដ្ឋល្អនៅក្នុងសង្គមផងកូនស្រីខ្ញុំមានការខិតខំយ៉ាងអស់ពីចិត្តពីថ្លើមក្នុងការទៅរៀនសូត្រពេលដែលទៅរៀននោះគឺថាយើងរស់នៅក្នុងផ្ទះទូចល្មមមិនធំទេគឺថាយើងមានជីវភាពមិនល្អមិនទាន់សមរម្យគឺថាយើងបានខិតខំទាំងយប់ទាំងថ្ងៃហើយក្នុងឋានៈខ្ញុំជាអ្នកកសែតខ្ញុំខិតខំប្រឹងប្រែងជាទីបំផុតគឺពេលដែលទិញម៉ូតូបានហ្នឹងគឺថាកូនខ្ញុំហ្នឹងគឺថានាងមៀតក៏ទៀបហើយម៉ូតូហ្នឹងក៏ទៀបថ្ងៃមួយគឺថាភ្លៀងនៅក្នុងឆ្នាំ97បាទនាងជិះម៉ូតូទៅរៀននៅវិទ្យាល័យស៊ីសវត្តគឺថានាងរៀនបកែហ្នឹងគឺថាពេលខ្ញុំឃើញកូនជិះម៉ូតូមកគឺថាបដើម៉ូតូមកគឺថាម៉ូតូឆាលីហ្នឹងគឺថាលិចអស់ហើយមិនអាចជិះបានហើយខ្ញុំមានការសោកសង្រេងជាខ្លាំងខ្ញុំឃើញកូនខ្ញុំគឺថាទឹកខ្លួនប្រាណទាំងអស់ហើយខ្ញុំស្ទុះទៅទទួលកូនហើយឃើញសៀវភៅស្បោងតាបនាងអីក៏ទឹកអស់ដោយសារតែយើងមិនអាចមានមធ្យោបាយជារថយន្តល្អដូច្នេះយើងត្រូវខំប្រឹងប្រែងពេលនោះខ្ញុំក៏ខំយកសៀវភៅកូនយកមកយកសៀវភៅដែលទឹកភ្លៀងនោះយកទៅកប់អង្គដើម្បីឲ្យសៀវភៅនោះនៅល្អហើយខ្ញុំឃើញកូនស្រីខ្ញុំមានទឹកភ្នែករលីងរលោងដោយសារភ្លៀងរងាញាស់ញាក់ទាំងអស់ហើយយើងក៏ជាធម្មតាក៏គ្នានៅក្មេងគេថាខំប្រឹងពុះពៀតស៊ូហើយខ្ញុំនៅចាំសម្ដីកូនស្រីខ្ញុំពេលនោះគឺយើងបាននិយាយថាប៉ាទោះបីយ៉ាងណាក៏ដោយខ្ញុំប្រឹងប្រែងតស៊ូរៀនសូត្រទោះតែមានបានរថយន្តល្អជិះនឹងគេទៅធ្វើការទៅបំពេញការងារហើយកូនស្រីខ្ញុំតាំងពីក្មេងខ្ញុំនៅចាំថានាងបានឡើងលើដើមឈើហើយនាងកាន់ក្បាលមីក្រូធ្វើជាកាន់មែកឈើចេះទៅជាជាងនាងតែងតែមើលទៅខាងលើឃើញយន្តហោះហើយខ្ញុំក៏សក់ស្ដាយប្រាប់កូនថាកូនស្រីមើលយន្តហោះនោះគឺថ្ងៃក្រោយគឺថាកូនអាចមានកូនខំរៀនប៉ាមានតែចំណេះវិជ្ជានឹងឲ្យកូនរៀនកូនខំរៀនគឺថាកូននឹងមានថ្ងៃស្គាល់ឱកាសមានជិះយន្តហោះទៅគ្រប់ទិសទីលើពិភពលោកហើយសំណាងល្អបានមកដល់នៅពេលដែលកូនស្រីខ្ញុំបានចូលធ្វើការនៅ CTN ហើយមុននឹងបន្តិចកូនស្រីខ្ញុំមានសំណាងបានទទួលអាហារូបករណ៍ទៅរៀនខាងទូរទស្សន៍នៅប្រទេសនៅទីក្រុងម៉ាណិលប្រទេសហ្វីលីពីនពេលនោះខ្ញុំបានជូនកូនស្រីខ្ញុំឡើងយន្តហោះជាដំបូងហើយខ្ញុំឃើញកូនស្រីខ្ញុំធ្វើដំណើរដើរលើយន្តហោះដោយមិនងាកក្រោយហើយសណាធ្វើអ្វីមួយដោយពុំស្ដាយក្រោយហើយមានការសម្រេចចិត្តដោយដាច់ណាប់នៅក្នុងជីវិតរបស់នាងហើយនាងបានខិតខំតស៊ូជំនះឧបសគ្គច្រើនបែបយ៉ាងណាស់ទម្រាំមានថ្ងៃនេះដើម្បីបានបម្រើទស្សនិកជនជាទីគោរពហើយនាងនៅតែគិតថានាងសនាកូនស្រីខ្ញុំតែងតែប្រាប់ខ្ញុំថានាងគ្រាន់តែជាអ្នកបម្រើម្នាក់របស់អ្នកមើលទូរទស្សន៍តែប៉ុណ្ណោះ បាទនេះឱកាសនេះក៏ខ្ញុំសូមសម្ដែងអំណរគុណជាអនេកបការចំពោះអ្នកទស្សនាកម្មវិធីទូរទស្សន៍បាទ My TV ដែលបានគ្រប់គ្រងការសម្ដែងរបស់កូនស្រីខ្ញុំដូចជាការសម្ដែងរបស់ក្រុម My TV ក្រុមពេញចិត្តអត់ដែលមានតាបុយនិងតារាសម្ដែងផ្សេងផ្សេងទៀតហើយខ្ញុំក៏សូមជូនពរដល់ក្រុមការងារ My TV និងជូនពរឲ្យកូនស្រីខ្ញុំដែលថ្ងៃ8មីនាក្នុងសិទ្ធិនេះសូមឲ្យកូនស្រីបានរំពឹងប្រកបដោយសេចក្តីសុខសេចក្តីចម្រើនហើយរំទទួលទានមានបានហើយស័ក្តិសមជាអ្នកបម្រើរបស់អ្នកមើលទូរទស្សន៍ My TV ហើយនឹងឲ្យស័ក្តិសមនឹងទំនុកចិត្តរបស់ថៅកែក្រុមហ៊ុនជាពិសេសឲ្យស័ក្តិសមនឹងការផ្ដល់សេចក្តីទុកចិត្តដ៏ខ្ពង់ខ្ពស់របស់អ្នកអង្គការគិតមិញដែលជាម្ចាស់ទូរទស្សន៍ My TV CNC និង CTN នេះទាំងអស់គ្នាហើយសូមសំប្រកបដោយសេចក្តីសុខចម្រើនទាំងអស់គ្នានៅក្នុងស្ថានីយ៍ទូរទស្សន៍ហើយនឹងអ្នកមើលទូរទស្សន៍ទាំងអស់គ្នាផងដែរបាទហើយកូនចៅស្រីខ្ញុំក៏មានអ្វីជូនពរម៉ាមីសូមជើញទៅចៅស្រីមានអីណាថ្ងៃសិទ្ធិនារីជូនពរឲ្យម៉ាក់មីងស្អាតស្អាតរហូតហើយធ្វើឲ្យម៉ាក់មីងមានសម្រស់កាន់តែស្អាតខ្ញុំនិងភរិយាខ្ញុំសូមជូនពរឲ្យកូនស្រីខ្ញុំខៀវសានសនាសូមឲ្យកូនមានកម្លាំងរំពឹងមានសុខភាពល្អមាំមួនមានរូបសម្ផស្សកាន់តែស្អាតហើយមាននៅស្នាដៃពិសេសល្អល្អនេះមានវណ្ណកម្មថ្មីថ្មីរួមជាមួយនឹងបងតបុយអីទាំងអស់គ្នានឹងបានវណ្ណកម្មថ្មីថ្មីសេចក្តីបម្រើដល់អ្នកមើលទូរទស្សន៍ថ្មីថ្មីទៀតសូមឲ្យទាំងអស់គ្នាក្នុងថ្ងៃសូមជូនពរនារីទាំងអស់ដែលសិទ្ធិនារីនៅក្នុង My TV ហ្នឹងដែលមើលហ្នឹងហើយនារីខ្មែរទូទាំងប្រទេសហ្នឹងសូមឲ្យមានសម្រាប់កាន់តែក្មេងហើយមានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាប្រកបរបរទូទៀតអីឲ្យបានសម្រាប់ជោគជ័យនៅក្នុងឱកាស8មីនា2014នេះនឹងពេញមួយឆ្នាំតរៀងទៅបាទអរគុណចា៎នៅពេលនេះសូមសម្លេងស្វាគមន៍ទៅដល់តារាកយុពិសេសរបស់យើងគឺអ៊ំប្រុសខៀវកូឡាបាទឬសូមជម្រាបសួរអស់លោកលោកស្រីដែលនៅទស្សនាទីនេះហើយដូចជានៅគេឋានទាំងមូលថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយខ្លាំងណាស់ដោយបានមកជួបកូនស្រីខ្ញុំនៅទីនេះបងប្រាថ្នាយូរហើយហើយតាបុយបាទហើយនឹងបងស្រីអ្នកនាងតុបាទបងស្រីតុហើយនៅខាងដាលីងដាលីងរ៉ូលីងលោកដាលីងដាលីងនឹងក្លឹបអីអូអ្នកនាងគង់សុជាតិដែលខ្ញុំបានស្គាល់តាំងពីឆ្នាំ1997សម្រាប់មិនដែរឥឡូវបាទដូចជាក្មេងជាងមុនទៅទៀតបាទល្អស័ក្តិសមមែនតើចាចាបាត់ភ្លេចឯលោកពូចាតាំងពីចូលសិល្បៈដំបូងបំផុតជាប់ជាកញ្ញាឯកគឺបានលោកពូបានផ្ដល់កិត្តិយសផ្ដល់ជាបទសម្ភាសន៍ជូនដល់នាងខ្ញុំចាខ្ញុំនៅចាំកាលនោះអ្នកនាងគង់សុជាតិស្អាតល្អឥឡូវនឹងស្អាតជាងមុនទៅទៀតបាទឥឡូវនេះស្អាតសម្រាប់លោកវិបុលបាទស្អាតហើយលោកខាងនេះសូមជម្រាបសួរលោកសេដ្ឋាបាទដែលជាពិធីករដ៏ល្បីល្បាញនៃទូរទស្សន៍នេះហើយខ្ញុំតែងតែតាមដានមើលកម្មវិធីនេះចូលចិត្តមើលមែនទែនហើយនឹងក៏ចូលចិត្តកម្មវិធីលោកសេដ្ឋាអ្នកណានឹងក្លាយជាសេដ្ឋីនោះក៏ខ្ញុំពេញចិត្តណាស់ដែរបាទហើយបងឆយហើយបងស្រីឆយបាទចាលោកពូសុំទោសមិញនៅខាងក្នុងខ្ញុំលើមើលលោកពូអត់ស្គាល់សោះខ្ញុំឆ្មានតាព្រះមកពីណាតាខ្ញុំមើលអត់ស្គាល់មែនខ្ញុំស្គាល់អ្នកនាងឆយប៉ុន្តែខ្ញុំឮឆយនិយាយខាងក្នុងមិញថាឲ្យហៅថាកឆយបាទល្បីបាទសុំទោសខ្ញុំឮថាបើហៅកឆយទៅបាទល្បីទៅបាទខ្ញុំហៅតាមដែលបងអូនស្រីឆយនិយាយមិញទេអត់អីទេលោកពូការប៉ិតមិញខ្ញុំមើលលោកពូខ្ញុំថាពីណាគេខ្ញុំដូចជាស្គាល់ដូចហើយឲ្យប្រហាក់ប្រហែលមុខដូចពីណាមិននឹកស្មានថាប៉ាប៉ារបស់បងអូនស្រីសាណាសោះធ្លាប់នៅលើកញ្ចក់ទូទូដែរបាទធ្លាប់តែឃើញចាហើយក៏ជូនពរដល់លោកពូដែរសូមឲ្យសម្រស់ដូចអត់ចាស់សោះណោះស្រីតុកណោះចាហ្នឹងហើយអត់ចាស់សោះជួបលោកពូប្រហែល4 10ឆ្នាំហើយអត់ចាស់សោះ បានមើលទូទូហ្នឹងហើយឃើញអ្នកសម្ដែងនៅក្នុងទូទូហ្នឹងក្មេងៗហ្នឹងក៏ក្មេងទៅតាមគេចាអរគុណចាចំពោះខ្ញុំវិញបងអូនស្រីតុបាទមានអារម្មណ៍ថា ជប់បាញ់គេ ជប់បាញ់ព្រោះថារំភើបរំភើបពេក សាណាគាត់មានឪពុកដូចថាមកឲ្យតម្លៃកូនល្អអញ្ចឹងខ្ញុំនឹកដល់ប៉ាខ្ញុំ បាទសាណាគឺជាក្របពេជ្រដែលខ្ញុំបានឆ្នៃហើយសូមអរគុណចំពោះអ្នកមើលទូរទស្សន៍ទាំងអស់ដែលបានជួយឆ្នៃក្របពេជ្រនេះឲ្យកាន់តែភ្លឺរលោងហើយសាណាខ្ញុំសូមទុកដាក់សម្រាប់ឲ្យធ្វើជាអ្នកបម្រើរបស់អ្នកមើលទូរទស្សន៍ My TV ជាពិសេសកម្មវិធីពេញចិត្តអត់នេះហើយអរគុណបងស្រីតោអ្នកនាងសុ កុំ ជាតិ ហៅខ្ញុំបងមើល បងស្រីបងស្រីតោហើយបងអូនរលីងបងបងបងទាំងអស់បងសុជាតិបងសេដ្ឋាហើយណែលោកកូននេះបាទតែហៅខ្ញុំប៉ាប៉ាដែរតែបុយទាំងអស់គ្នានេះគឺថាសូមជូនពរជាពិសេសបងស្រីដែលមានមានមានផ្ទៃពោះដែលមកថ្ងៃនេះដែរណាណមានម្នាក់មានផ្ទៃពោះបាទធ្លាប់ស្គាល់គ្នាដែរបាទធ្លាប់ទៅបាទប្រពន្ធឡៃអិនសូមក្នុងឱកាស8មីនានេះខ្ញុំសូមជូនពរជ័យសិរីមង្គលដល់ស្ត្រីទាំងអស់នៅប្រជាណាចក្រកម្ពុជាក៏ដូចទៅលើពិភពលោកយើងទាំងមូលបើអត់មានស្ត្រីអត់មានមនុស្សស្ត្រីជាមេដានៃពិភពលោក បាទបាទ ហើយខ្ញុំក៏សូមគោរពវិញ្ញាណក្ខន្ធចំពោះម្ដាយខ្ញុំដែលខ្ញុំអត់មានម្ដាយទេគឺតែម្ដាយខ្ញុំបានលាចាកលោកតាំងពីខ្ញុំនៅអាយុ11ឆ្នាំម្លេះបាទ អរគុណ បាទ អរគុណហើយការជូនអ្នកគេដែរ ឥឡូវនេះខ្ញុំសូមជូនផ្កានេះទៅកូនស្រីខ្ញុំតែម្ដងបាទ អរគុណប៉ាប៉ា អរគុណស្រីសំណាងល្អហើយសូមផ្ញើផ្ញើកូនស្រីបាទចំពោះកូនស្រីធ្លាប់ប្រាប់ថាបានតម្រេះវិជាខាងកិច្ចការសិល្បៈនេះពីបងបងណាកូនស្រីខ្ញុំហៅប្អូនស្រីសុជាតិថាបងតាមពិតខ្ញុំហៅថាប្អូនប្អូនទាំងអស់គ្នាប្អូនទាំងអស់គ្នាខ្ញុំមិនហៅមីងខ្ញុំហៅបងទេខ្ញុំហៅតែប្អូនហើយសិតតែនៅក្មេងៗហើយក្នុងឱកាស8មីនានេះខ្ញុំសូមជូនពរឲ្យតោប្អូនស្រីតោបាទកាន់តែមានសម្រស់ស្រស់តកាលថែមទៀតហើយប្រកបការដែលទៅពេលទៅខាងមុខត្រូវតែសម្រាលបុត្រហ្នឹងសូមឲ្យប្រកបដោយជោគជ័យហើយបានបុត្រហ្នឹងឆ្លោះល្អហើយស្អាតបាតហើយមានទេពកោសលឆ្លាតជាងឪពុកម្ដាយខ្ពង់ខ្ពស់ជាងឪពុកម្ដាយទៀតបាទ អញ្ចឹងមានន័យថាឪពុកម្ដាយ តែខ្ពស់ដែរខ្ពស់ទៀត ខ្ពស់ជាងឪពុកម្ដាយខ្ពស់ហើយសូមជូនពរឲ្យប្អូនស្រីសុជាតិមាននៅមហាសុភមង្គលណាសុភមង្គលធំជាមួយវិបុលហើយស្អាតម្លឹងម្លឹងជាមួយវិបុលខ្ញុំបានទៅចូលរួមថ្ងៃការដែរខ្ញុំចង់ឃើញសុជាតិនិងវិបុលគឺថាបានកូនពូនជាចៅមកដើម្បីឲ្យស្អាតស្អាតបន្តឲ្យប្រជាណាចក្រកម្ពុជាយើងមានបរិសុទ្ធស្ត្រីស្អាតស្អាតអញ្ចឹងទៅគឺថាបង្កលក្ខណៈឲ្យវិស័យទេសចរគេមក ក៏ជា មើល សោភ័ណភាពទីក្រុងដែរ តែពូដូចខ្ញុំឯងអត់ទេ អូលីងគឺអូលីងក៏ជូនពរឲ្យកាន់តែ អាក្រក់ ឲ្យបានសម្លេងឥឡូវនឹងមានសម្លេងពីរហើយសម្លេងបរិសុទ្ធនិងនារីសូមឲ្យបានសម្លេងមួយទៀតសូមឲ្យបានសម្លេងមួយទៀតក្នុងឱកាស8មីនានេះហើយសូមឲ្យអូលីងខ្ញុំមិនដឹងសម្លេងទេប៉ុន្តែខ្ញុំនៅផ្ទះខ្ញុំមើលអូលីងគឺថាមើលម្ដងម្ដងគឺថាសប្បាយគឺថាជួនកាលមិនចាំឈ្មោះជួនកាលខ្ញុំប្រើឈ្មោះខ្មែរភ្លេចឈ្មោះអូលីងខ្ញុំហៅថាប៉ាហៅថាម៉េចកូនហៅថាសេលឡេអត់ទៅពេកទៀតសេលឡេទៅបានថាហៅសម្រាប់សម្ដៅការកំសាន្តសប្បាយដល់កន្លែងរាប់អានបាទ បាទអរគុណអរគុណ រលីងជូនពរមួយម៉ាត់នេះទទួលយកឃើញឯងអត់ហ៊ានហៅរលីនទេសុកចិត្តហៅស្រីសេលឡេ បាទដោយសេចក្តីស្រឡាញ់ ចាក្តីស្រឡាញ់របស់គាត់ចាស្រឡាញ់ អរគុណអរបាទសូមអញ្ជើញ បាទជំរាបសួរលោកពូបាទ បាទបាទអំបញ្ញមិញឃើញថាគណៈកម្មការបងបង្តុអំបញ្ញមិញដូចសម្រក់ទឹកភ្នែក បង្តុកក៏នឹកប៉ាមែនទេបង មែនថានេះគឺថាចេញពីទឹកចិត្តតែម្ដង ឥឡូវមិនដឹងថាជាបន្តនេះបង្តុមិនដឹងត្រូវយំឬសាយទស្សនាទាំងអស់គ្នា បាទជំរាបសួរខ្ញុំបាទឈ្មោះគង់សកុនធាគឺជាស្វាមីរបស់ស្រីតោហើយខ្ញុំសូមជូនពរថ្ងៃសិទ្ធិនារីគឺជាថ្ងៃ8មីនានេះជូនដល់នារីគ្រប់រូបហើយនឹងភរិយារបស់ខ្ញុំឲ្យជាស្ត្រីដែលមេដាពិភពលោកសូមឲ្យមានសំណាងល្អហើយនឹងមានកម្លាំងដូចបរោះដទៃទៀតដែរបាទថ្ងៃនេះគឺជាថ្ងៃលើកកម្ពស់ដល់មនុស្សស្រីហើយជារាល់ថ្ងៃមនុស្សស្រីយើងក៏មានសិទ្ធិស្មើបុរសដែរតែគ្រាន់គេថាចង់លើក បង្កើតមនុស្សស្រីថ្ងៃ8មីនានេះដើម្បីឲ្យមនុស្សស្រីឲ្យលឹះបរោះបន្តិចដើម្បីថ្ងៃនេះគឺជាថ្ងៃពិសេសមែនទែនសម្រាប់មនុស្សស្រីទាំងអស់គ្នាហើយសូមជូនពរឲ្យមនុស្សស្រីនៅពិភពលោកមានសំណាងល្អមានសុខភាពល្អហើយមានការងារដូចមនុស្សប្រុសដែរដទៃទៀតដែរហើយខ្ញុំសូមជូនពរដល់ភរិយារបស់ខ្ញុំតែឥឡូវគាត់ទៅធ្វើការបាត់ហើយអត់បាននៅហើយគាត់មានពូមានពងទៀតសូមឲ្យគាត់មានសុខភាពល្អហើយឈ្នះនឹងការងារកាន់តែឈានទៅមុខតទៅទៀតបាទហើយខ្ញុំសូមរំលឹកស្នេហារបស់របស់ខ្ញុំបន្តិចនៅឆ្នាំ2005ខ្ញុំស្គាល់គ្នាកាលនោះខ្ញុំស្គាល់នៅបញ្ជាក់មណ្ឌលស្ប៉ាតកាលនោះខ្ញុំលេងភ្លេងនៅស្ប៉ាតបានស្គាល់គាត់ទៅលេងកំប្លែងនៅនោះហើយបានឃើញគ្នាកាលនោះបានឃើញគ្នាហើយបានចាប់ក៏មានចិត្តទៅវិញទៅមកខ្ញុំក៏មានចិត្តលើគាត់គាត់ក៏មានចិត្តលើខ្ញុំហើយចាប់ផ្ដើមស្គាល់គ្នាតាំងពីថ្ងៃនោះមកដល់ពេលបច្ចុប្បន្ននេះហើយខ្ញុំរៀបការតាំងពីបាន2007ខ្ញុំស្គាល់គាត់តាំងពី2005រហូតមក2007បានខ្ញុំរៀបការស្គាល់ចិត្តគ្នាបាន2ឆ្នាំនេះមានភាពជូរចត់ក៏មានសប្បាយក៏មានលំបាកគេសំបីម្ដាយក្មេងខ្ញុំក៏គាត់ហាមឃាត់ដែរជំនាន់ណាកាលនោះតែខំតស៊ូជាមួយគ្នារហូតដល់ពេលនេះគាត់ឥឡូវក៏យល់ព្រមក៏ស្រឡាញ់ខ្ញុំទុកស្រឡាញ់ខ្ញុំដូចកូនមកគាត់កើតរបស់គាត់ដែរហើយមានគេរារាំងច្រើនដែរយ៉ាងទៅខ្ញុំពីរនាក់ចេះតស៊ូរហូតដល់សប្តាហ៍ថ្ងៃនេះនេះលំបាកច្រើនមែនទែនមានអ្នកក្រៅខ្លះក៏គេនិយាយថាយកប្តីអ្នកភ្លេងបានអីគាត់រកមួយថ្ងៃអញ្ចឹងខ្ញុំខំតស៊ូមួយគ្នារហូតដល់ថ្ងៃនេះហើយប្រពន្ធខ្ញុំក៏ចេះតែគាត់ស្រឡាញ់ខ្ញុំដែរដល់អញ្ចឹងគាត់តាមខ្ញុំរហូតទៅណាក៏ទៅជាមួយគ្នាសូម្បីតែផ្ទះហ្នឹងក៏រត់ទៅជួលមួយគ្នាក៏មានដែររហូតដល់នៅបានមួយចិត្តមួយឆ្នាំបើមិននៅជាមួយម៉ែក្មេកវិញកាលនោះគាត់ហាមឃាត់ខ្លាំងមែនទែនព្រោះគាត់ចង់ឲ្យកូនគាត់មានស្វាមីដែលគេគ្រាន់បើដែរព្រោះខ្ញុំជាអ្នកក្រហើយក៏ជាអ្នកភ្លេងមិនមានរយអ្វីដែលខ្លាំងគាត់ណាបានថាមករួចខ្លួនឯងផងឲ្យសល់តិចតួចដែរមិនអស់ចាចង់និយាយអញ្ចឹងខ្ញុំខំតស៊ូរហូតដល់បានរៀបការជាមួយគ្នាឥឡូវដល់មានកូនទៀតខ្ញុំសប្បាយចិត្តមែនទែនហើយគ្មានអ្វីសូមអរគុណដល់ប្រពន្ធខ្ញុំដែរក៏បានខំតស៊ូមួយខ្ញុំរហូតដល់ថ្ងៃនេះអរគុណដល់គាត់ឥឡូវដល់មានកូនជូនពរដល់កូនរបស់ខ្ញុំឲ្យមានសុខភាពល្អហើយមានប្រសូតចេញមកឲ្យមានសំណាងល្អមានចម្រើនរៀនកាន់តែឆ្លាតហើយសូមលើកពីផលលំបាករបស់ប្រពន្ធខ្ញុំបន្តិចព្រោះគាត់ច្រើនទៅខេត្តច្រើនជាពិសេសទៅខេត្តជិះឡានតាមផ្លូវក៏ទៅកាត់សក់ឲ្យគេជាងយប់អីចឹងហើយមកវិញទាំងយប់ទាំងត្រៀតពេលខ្លះខ្ញុំអត់បានជូនគាត់ទៅខ្ញុំរវល់នៅពេញដែរពេលខ្លះទៅខ្ញុំក៏ជូនទៅហើយយើងដឹងហើយទៅពេលជិះតាមផ្លូវតើមានផលលំបាកយ៉ាងម៉េចទាំងយប់អាទិត្យយប់ទៅយប់មកវិញយប់ភ្លឺឡានមកកាត់សក់នៅពេញទៀតក៏មានដែរសូមខ្ញុំសូមអាណិតគាត់មែនទែនពេលដែលធ្វើការម្ដងហើយពេលដែលពេលដែលខ្ញុំបានជូនទៅវាអត់ទៅអីព្រោះខ្ញុំបានជូនទៅនៅចិត្តគាត់តែបើខ្ញុំអត់បានជូនទៅខ្ញុំរវល់ការងារនៅពេញដែរអត់បានជូនទៅគាត់មែនទែនហើយគាត់ជិះទៅជាងការតែ2នាក់3នាក់ក៏មានដែរតាមពីខ្ញុំចាប់ដៃរ៉ូស៊ីនឹងមកពីមុននៅផ្ទះជួលទេដល់ឥឡូវបានផ្ទះខ្លួនឯងមួយហើយនឹងមានបានភ្លេងអ្នកជួលឲ្យគេនៅក្លឹបក៏មានវាធូរធារជាងមុនច្រើនមែនទែនសម្រាប់ខ្ញុំ2នាក់អីអត់មានអ្វីដែលថយមានតែឡើងរហូតសូមអរគុណដល់ប្រពន្ធខ្ញុំផងហើយនឹងហើយទូឱកាសដល់ខ្ញុំបានស្គាល់បានរស់នៅមួយគ្នានេះបាទទីបញ្ចប់នេះខ្ញុំសូមអរគុណដល់ទស្សនិកជន ដែលបានគ្រប់គ្រងខ្ញុំទាំងពីរឬក៏សិល្បៈដទៃទៀតដែរសូមឲ្យទស្សនិកជនទាំងអស់គ្រប់គ្រងសិល្បៈខ្មែរយើងមិនថាខ្ញុំឬថាសិល្បៈដទៃទៀតទេសូមឲ្យគ្រប់គ្រងរហូតដើម្បីឲ្យសិល្បៈយើងមានកម្លាំងចិត្តនិងសម្ដែងដល់ទស្សនិកជនទាំងអស់គ្នាសូមអរគុណ បាទអរគុណសូមសម្លេងស្វាគមន៍ដល់ប្តីបងតោសូមជឿ ចាបងប្រុស ทุกไปสอใสបងហើយនឹងថ្លៃធ្លាប់លើកដៃស្វត់ជាមួយគ្នាបងមិនភ្លេចទេមានមេគុំសោកាគុំសង្ស័យណាដួងចិន្តាបងស្មងណាស់អូនធ្នមលូសូនសង្ខារណាស្រីជឿសំដីបងចុងប្រលឹងជម្រាបសួរ ចាជម្រាបសួរបងជៀងបរោះទៀត មិនដែរ បាញ់អត់លើ ខ្ញុំចង់និយាយថាចេះហើយទៅទៅផ្ទះខ្ញុំតាំងពីអង្ការទៅបើឲ្យក្រុមការងារទៅផ្ទះខ្ញុំតាំងពីអង្ការហើយមើលបងឯងប្រាប់មើល និយាយកុំបាច់បាញ់តបុយបាញ់អីឥឡូវហ្នឹងគិតម៉េចឥឡូវនេះឥឡូវគិតម៉េច បាទ ទេមិនទេគ្រាន់ណាគ្រាន់ណាមិញហ្នឹងប្តីបាញ់មកហ្នឹងទឹកភ្នែកឡើងលហាមហ្នឹងមកជូតមកជូតទឹកភ្នែកឲ្យភរិយាតិច មែនទេបងស្ថានខ្ញុំមិនដែលឮខ្ញុំមិនដែលឮពាក្យ ទឹកភ្នែកច្រើនណា មែនទេខ្ញុំខ្ញុំមិនដែលឮពាក្យប្តីខ្ញុំថាអាណិតខ្ញុំអញ្ចឹងណា ចា អែមណាស់ ប្រាប់ទៅឮថាស្រឡាញ់ យូរហើយ តែទៅមិនឮប្តីប៉ុនណាចង់បានពាក្យអញ្ចឹងចឹងនិយាយរួមឲ្យគាត់ចេះយល់ចិត្តខ្ញុំ អត់លុយខ្ញុំច្រើនច្រើន ហើយខ្ញុំក៏អរគុណប្តីខ្ញុំហើយសូមជូនពរឲ្យស្នេហាយើងគឺជាស្នេហាមតៈកុំក្បត់គ្នា អើយអូនឯងជឿសំដីបងទៅហ៊ានច្រៀងបត់ធូក3សរសៃនេះមិនហ៊ានក្បត់ចិត្តទេខ្ញុំជឿណាបើថាច្រៀងត្រឹមធូកមួយសរសៃអានឹងហ៊ានក្បត់ដែរប៉ុន្តែ3សរសៃណអត់បាន ទេប៉ុន្តែមានអ្នកខ្លះជួយចិត្តគាត់ច្រៀងបត់នឹងដែរមានមួយគូ អញ្ចឹង ស្គាល់ប្តីពុនគេនៅខេត្តណា ហ្នឹងហើយ ធូក3សរសៃបងហើយនឹងស្រីទៅស្បត់មួយគ្នាអញ្ចឹងណាដល់ពេលស្បត់ហើយគ្រាន់តែអុចធូបភ្លាមហ្នឹងប្រពន្ធគ្រាន់ងាកទៅកលេចទៅវិញបាត់ប្តីហាបាត់ប្តីទៅណាប្តីអាឡ័យទៅបលុតធូបវិញ អូអូ កុំអាពីអ្នកថាចាប់អារម្មណ៍ ណែក៏ប៉ុន្តែអត់មានទេអូន ប្តីខ្ញុំអត់ទេធូបឆេះដល់អស់ ហ្នឹងហើយ ចឹងបានន័យថាស្នេហាយើងឥឡូវឯងនិយាយទៅឯងនិយាយ អេមិនហៅឯងហៅបង ហានីឯងសម្លាញ់ឥឡូវនិយាយព្រោះកម្មវិធីនេះមនុស្សរាប់លានអ្នកដែលមើលឲ្យឯងធ្វើជាសាក់និយាយដើម្បីជាសក្ខីភាពឲ្យគេដឹងថាបងហើយនឹងខ្ញុំស្រឡាញ់គ្នាឥឡូវយើងរហូតដល់តែមានកូនមួយគ្នាយើងតស៊ីតស៊ីស្អីតាមក្នុងសាច់រឿងកុនណាសាច់រឿងកុនហ្នឹងក៏វាមានកប្លាយឡំទៅដៅទឹកភ្នែកនិងកំប្លែងខ្លះដែរពេលខ្លះនិយាយឲ្យខុសខ្លះទៅដើម្បីឲ្យសើចកុំឲ្យយំពេកមិនថាអញ្ចឹងអីអញ្ចឹងឯងដើម្បីជាសក្ខីភាពមនុស្សរាប់លានអ្នកមើលមកយើងដើម្បីឲ្យស្នេហាយើងអមតៈឯងនិយាយ និយាយប្រពៅណាយើងនិយាយកុំក្តោបហ្នឹងហើយក្តោបហ្នឹងបានន័យថាក្តោបហ្នឹងក្តោបបេះដូងឬក៏យ៉ាងម៉េចណា សារភាពមក សូមឲ្យស្នេហាយើងរុងរឿងតទៅមុខទៀត អូធាបងណាតាំងពីស្គាល់អូនឯងពីរអ្នកប្តីប្រពន្ធអត់ដែលឮវាចាអូនឯងនិយាយបានល្អជាងនេះតទៅទៀតអស់ហើយត្រឹមប៉ុណ្្នឹងមកទេអស់អាលីងហ្មងហ៎ ដល់ ពេលក៏មិនដែលបានបង្ហាញប្រាប់ទស្សនិកជនថាភាពអាណិតភាពស្រឡាញ់ទៅលើជឿជាក់លើភរិយាដែរអត់ដែលលឺមែនទេប៉ុន្តែពេលនេះបង្ហាញនៅលើកញ្ចក់ទូរទស្សន៍តែម្ដងចាសូមសរសើរហើយណាសូមជូនពរប្អូនទាំងពីរសូមឲ្យមានជីវិតភ្លឺស្វាងណាចាប់ដៃគ្នាកាន់តែឡើងទៅឡើងទៅប៉ុន្តែឲ្យកុំឡើងពេកចាហ្នឹងល្មមភាពកណ្ ដាលចាំឡើងយកមួយទៀត ឡើងពេកយ៉ាត់ដូចឡៃអិន បីហើយបីហើយ កុំមក ម យីធ្លាប់តែឃើញបងតុកំប្លែងឥឡូវស្រក់ទឹកភ្នែកឲ្យលេងឲ្យលង អូយ ម្យ៉ាងដែរតា ពេលខ្លះក៏មានដល់ពេលរបស់វាដែរប្អូនរលីន រំជួលចិត្តណាបងណា តែបងឃើញប្អូនយំរហូតហេតុអីឥឡូវបងសួរប្អូនវិញ ឥឡូវសួររលីនថាថ្ងៃហ្នឹងកម្មវិធីរលីនយំរហូតនេះ ចាប្អូននឹកលោកឪពុកដែរឬយ៉ាងម៉េចអញ្ចឹងបានសូមផ្ដាំផ្ញើដល់កូនទូទាំងពិភពលោកពេលដែលមានឪពុកម្ដាយយើងគួរតែគោរពគាត់យើងកុំចាធ្វើបាបគាត់ពីព្រោះពួកគាត់បង្កើតយើងមកចង់ឲ្យយើងឃើញពលឺថ្ងៃហើយចង់ឲ្យយើងមានតម្រេះវិជ្ជាក្នុងខ្លួនគាត់មិនចង់បានអ្វីពីកូនចង់ឲ្យតែកូនល្អសម្រាប់ជីវិតទៅថ្ងៃអនាគតចង់កូនគ្រប់រូបត្រូវតែគោរពមេដាបៃតាសូម្បីតែកូនខ្ញុំពេលដែលខ្ញុំគេងគឺខ្ញុំតែងតែនិយាយជាមួយកូនខ្ញុំកូនកើតមកឆ្លាតកូនកើតមកល្អចេះស្ដាប់ម៉ាក់ប៉ាចេះស្ដាប់របូមានម៉ាក់ប៉ាអញ្ចឹងសូមសួរដល់រលីនថាហេតុអីបានជាយំរហូតថ្ងៃហ្នឹងចាឃើញថានាងខ្ញុំផ្ទាល់គឺបានមានសេចក្តីនឹកលឹកជូនដល់លោកប៉ាគាត់ស្លាប់ជាង3ឆ្នាំហីបាទគាត់បានទួនាទីកម្មជាង3ឆ្នាំអញ្ចឹងគាត់ចង់ឃើញកូនសប្បាយគាត់ចង់ឃើញកូនមានសេចក្តីសុខជាមួយនឹងអ្នកម្ដាយទាំងពីរហ្នឹងហើយណាមួយទៀតគឺខ្ញុំសោកស្ដាយមែនតើដោយគាត់អត់បាននៅមើលជីវភាពយើងរុងរឿងដល់ថ្ងៃនេះមិននឹកស្មានថាខ្ញុំមានថ្ងៃនេះចានេះខ្ញុំក៏សូមអរគុណជាពិសេសជូនដល់បង្គន់ Photo City ចាសៃណូនលោកលាចន្ទ្រាកញ្ញាឆាលីដឡែននិងតាបុយក៏ដូចជាស្ថានីយទូរទស្សន៍ CTN My TV CNC ទាំងអស់គ្នាចាដែលបានសហការជាពិសេសគឺបានផ្ដល់កិត្តិយសជូនដល់ខ្ញុំក្នុងកម្មវិធីពេញចិត្តឬអត់ទៅធ្វើនេះខ្ញុំមានឈ្មោះចាកម្មវិធីដំបូងគឺខ្ញុំបានឡើងគឺមុនស្នេហ៍សំនៀងជាកម្មវិធីដែលខ្ញុំបានឈានជើងចូលក្នុងវិស័យសិល្បៈដូច្នេះនៅសល់តែប្រហែលខែទៀតទេគឺគម្រប់ខួប3ឆ្នាំគម្រប់ខួប3ឆ្នាំចុះល្បីពេលដែលរលីនឯងល្បីគម្រប់ប្រហែលជាប្រហែលឆ្នាំហើយ2ឆ្នាំហើយបង1ឆ្នាំ2ឆ្នាំហើយចូលក្នុងកម្មវិធីពេញចិត្តរបស់យើងប្រហែលឆ្នាំហើយ1ឆ្នាំថ្ងៃ10ខែ11 2012នឹងកម្មវិធីចាប់ដើមបន្តិច2ឆ្នាំហើយចាចូលក្បាល2ឆ្នាំហើយណាចាបងចារលីនចាប់ដើមល្បីខ្លាំងមែនតើសំលុយបានដោយសារកម្មវិធីចាប់ពេញចិត្តឬអត់ចាមិនថាចឹងហ៎ចាអ្វីដែលចង់ឃើញនោះគឺចង់ឃើញលោកប៉ាផ្ដល់ស្នាមញញឹមជាពិសេសនោះគឺចង់ឃើញកូនណាឃើញកូនរុងរឿងពេលដែលខ្ញុំពេលប៉ាគាត់នៅគឺខ្ញុំទៅមិនតមានអីធ្វើទេបងគាត់នៅដើរផាត់មុខឲ្យគេហើយនឹងថតរូបទិញតួអញ្ចឹងណាយើងអត់មានអីឲ្យមើលទៅឲ្យលំនឹងគាត់បារម្ភដែរមុននឹងពេលដែលគាត់មុនគាត់ចៃថាត់ថ្ងៃនេះយំរហូតគាត់ឯងក៏បានខ្ញុំទេរលីនធ្វើឲ្យយំមែនតើយំមែនតើអូមែនតើសំដែងហីអាណិតយំមែនយំអាណិតគ្នាតែគ្នាយំនៅគ្នាអូដល់ឯងបកកែធ្វើគេកំប្លែងអារម្មណ៍តែថយចេញពីក្នុងដួងចិត្តប្រកាសទៅសួរតែគ្នាខ្ញុំបានចាំជុំតាមរលីនណាដល់ពេលមីក្រូហ្វូនបិទខ្ញុំជុំយំអញ្ចឹងអរគុណរលីនមកលើទេសរសើរអ្នកសួរគ្នាកំពុងតែគោរពរំលឹកវិញ្ញាណក្ខន្ធលោកឪពុកថាសំដែងឬក៏តែតែបងជាតិចេះបងឆយគ្នាកំពុងតែនឹកឪពុកហើយមេក្រូនឹងចឹងទៀតទៅដល់នឹងគឺលែងលឺលែងលឺហើយគ្នាយំចៃដល់គ្នាយំហើយក៏មិនដាក់មកគ្រោះឲ្យគ្នាទៀតណាប៉ុណ្ណឹងឯង មីក្រូហ្វូនលែងយំដែរបាត់អត់លឺពេលរលីនយំចឹងមកល្អមើលមែនទេ អរគុណ យំតែពីធម្មជាតិមក ប៉ុន្តែឥឡូវនេះមិញពីរអ្នកហ្នឹងអ្នកណាគេខ្សឹបគ្នាមិនឲ្យទៅសួរគ្នាថាសំដែងឬក៏យំមែនតើ ការជូនដល់ទៅ ចាឥឡូវបងមានផ្កាជូនខាងណាមានតែភរិយាហ្នឹងមិនមែនជូនរលីន ការជូនភរិយារបស់ខ្ញុំហើយពណ៌នេះពណ៌សចាបានន័យថាចិត្តស្មោះសបាទបរិសុទ្ធហើយចុះពណ៌បៃតងបៃតងនេះតំណាងឲ្យធម្មជាតិបរិសុទ្ធដែរបងជូនផ្កាដល់ភរិយារបស់បងឯងទៅនាំមកឯងអូហូថាមួយកូនកម្លាំងកូនក្រមុំកូនកម្លាំងកូនក្រមុំវេចាសូមជ័យបងបាទអរគុណសូមជ័យអង្គុយបងបាទអរគុណពីឃ្លីបបំបាញ់មិញគឺបានធ្វើឲ្យតាំងពិធីការនេះហើយនឹងការកម្មការស្រក់ទឹកភ្នែកដើមកបង្ហូរទឹកភ្នែកអរគុណបាទសូមសប្បាយវិញហើយចង់សប្បាយប្រាប់បរិយាកាសសប្បាយវិញណាចង់ដឹងថាសប្បាយមិនសប្បាយទស្សនាទាំងអស់គ្នា